ព្យុះសត្វតែត្រូវបានគេដាក់ឈ្មោះឲ្យដើម្បីងាយស្រួលក្នុងការកំណត់ចំណាំព្រោះពេលខ្លះពួកវាពីរឬបីអាចកើតឡើងព្រមពេលជាមួយគ្នាការដាក់ឈ្មោះឲ្យព្យុះទីហ្វុងមានលក្ខណៈខុសៗគ្នាដោយក្រុមព្យុះស៊ីក្លូនមានដំណើរការផ្សេងហើយក្រុមព្យុះហេរីខិនមានដំណើរការផ្សេងសម្រាប់ព្យុះទីហ្វុងដែលមានវត្តមាននៅតំបន់ភាគខាងលិចនៃមហាសមុទ្រប៉ាស៊ីហ្វិក គឺទីភ្នាក់ងារអូតូនីយមជប៉ុន JMA ជំនួយឈ្មោះកង្រៃត្រូវបានគេដាក់ឈ្មោះឲ្យព្យុះទីហ្វុងដែលបានបង្កការបំផ្លិចបំផ្លាញយ៉ាងធ្ងន់ធ្ងររឺមនុស្សស្លាប់ជាច្រើនគួរជម្រាបថាឈ្មោះទាំងដប់របស់ប្រទេសកម្ពុជារួមមានដំរីអំពិលកង្រៃក្រសារណាគ្រីម៉ៃសាក់ក្រវាញ់ចន្ទធូត្រសេះនិងនេសាទឈ្មោះដំរីត្រូវបានប្រើប្រាស់បានបួនលើកគឺកាលពីឆ្នាំ2000 2005 2010និង2016ឈ្មោះក្រសារត្រូវបានប្រើប្រាស់បានបួនលើកគឺកាលពីឆ្នាំ2001 2007 និង2008ឈ្មោះ